Pora 70 Ultra 1400ខ្ញុំទិញការក្រុមហ៊ុនចេញ1400តែខ្ញុំទិញពីក្រុមហ៊ុនក្រុមហ៊ុនគិតតម្លៃល្អឲ្យខ្ញុំ1200ដូចជា255ដល់ពេលបច្ចុប្បន្នខ្ញុំប្រើហើយហើយខ្ញុំលក់ទៅប្អូនប្រុសទៅខាងនេះស្រុកបារាយកំពង់ធំខ្ញុំលក់ឲ្យត្រឹមតែ700ដុល្លារខ្ញុំអ្នកចេញខាតតែខ្ញុំបានចំណេញប្រើឃើញទេគេទៅទិញឡើង1200ជាងមកដល់ពេលបច្ចុប្បន្ននេះខ្ញុំខាត5ទៅ600បាត់ទៅហើយណា Pora 70 Ultra អញ្ចឹងខ្ញុំធ្លាប់ឆ្លងកាត់វីដេអូជារាប់ពាន់វីដេអូធ្វើផុសវាចូលទឹកចូលអីមកស្រឡាញ់នេះគឺជាទូរស័ព្ទដែលខ្ញុំស្រឡាញ់តែធ្វើម៉េចបខំចិត្តទិញអាទូរស័ព្ទជិត2000ដុល្លារមួយទៀតណាបាត់បើកណាធ្វើម៉េចស្រឡាញ់ fan brand Huawei បាទអញ្ចឹងរឿងរបស់តែយើងទិញថ្មីវាខាតហើយវាមិនដែរចំណេញទេសំបីតែខ្ញុំចង់ធ្វើវីដេអូនេះសបញ្ជាក់ថាចេះសំបីជាខ្ញុំអ្នកលក់ខ្ញុំទិញថ្មីការក្រុមហ៊ុនចេញ1399យើងថា1400ចុះណាប៉ុន្តែក្រុមហ៊ុនលក់ឲ្យខ្ញុំតែ1250រៀលជាងឯងកាលហ្នឹងគេគិតតម្លៃល្អឲ្យផងអីផងបញ្ចុះតម្លៃឲ្យផងដល់ពេលឥឡូវខ្ញុំក៏បានលុយត្រឹមតែ700ដុល្លារទេឃើញទេប្រើដល់មួយឆ្នាំទេយ៉ាងខាត500ជាង600ហើយជារឿងធម្មតាអ្នកហ៊ានលុកអ្នកហ៊ានរលាកណាអ្នកហ៊ានប្រើគឺអ្នកហ៊ានខាតណាជារបស់តែអញ្ចឹងណា អត្តនោនីថោរឿងហ្នឹងខ្លួនទៅទិញពឹងខោហើយបាទអញ្ចឹងនេះគ្រឿងមកកាផ្លេហើយអរគុណមែនតើសម្រាប់អូនប្រុសនៅខាងបារាយកំពង់ធំកតុយ996 700ដុល្លារហើយអាសោមនេះទិញពីចិនមកដូចខ្ទង់មួយជិត10ដុល្លារបាទនេះសោមនេះទិញមក20ដុល្លារជាងកបោនណាហើយសោមសៀនខ្ញុំឲ្យទាំងអស់ព្រោះរបស់នេះយើងប្រើតែនេះអានេះខ្ញុំប្រើហើយនេះអត់តាន់ប្រើទេណាយើងអត់ចេះលាក់លៀមអីទេឲ្យទៅបាទអានេះបើនិយាយពីលក់សួរថាលក់ចំណេញអត់អត់ចំណេញទេតែចំណេញប្រើប៉ុន្តែសួរលក់ឲ្យចៃឲ្យអូននៅខាងបារាយលក់ឲ្យប្រើអត់ចៃឲ្យប្រើបាទព្រោះតម្លៃ700នេះវាលក្ខណៈថាយើងស្គាល់របស់ស្គាល់ប្រវត្តិខ្ញុំទិញថ្មីអញ្ចឹងមានតែប៉ុណ្្នឹងឯងហើយចង់ធ្វើវីដេអូនេះមកចង់ថាអេសូមកថាអេខ្ញុំប្រើខាតអេខ្ញុំប្រើចំណេញបាទអ្នកលក់សំបីតែអ្នកលក់ក៏ប្រើខាតដែរចង់សូប្រាប់បងប្អូនហើយចង់ប្រាប់តែចែចុះបើចាំធ្វើវីដេអូឯងលក់ស្កាត់ស្កាត់ទៅបងអេអ្នកទិញគេ7 800ឡាគេចង់ដឹងថាគេបានទិញមែនទេអញ្ចឹងណាយើងធ្វើដើម្បីបញ្ជាក់ឲ្យសថាអ្វីដែលខ្ញុំលក់នេះគឺ Pora 70 Ultra នេះអាកាមេរ៉ាលូតចុះលូតឡើងនេះខ្ញុំការទិញ1200ជាងជិត1300នេះឥឡូវខ្ញុំលក់បានតែ700ជាងទេអញ្ចឹងខ្ញុំចង់សារលំលឹកមួយថាចេះដូចនិយាយចឹងតែហ៊ានលក់គឺអាលៀកណាតែហ៊ានទិញប្រើគឺខាតវាជារបស់ធម្មជាតិអញ្ចឹងបងប្អូនដែលពេលខ្លះទិញទូរស័ព្ទខ្ញុំថ្មីហើយខ្ញុំឲ្យខាតក្នុងតម្លៃតែត្រូវឲ្យខាតណាហើយបងប្អូនមានអារម្មណ៍ហីមិនខាតអីបងបាទបងមិនខាតទេបងបើខ្ញុំមិនទិញខាតតើខ្ញុំមិនលក់ឲ្យគេបានទៀតណាវារឿងហ្នឹងដែរអញ្ចឹងដូចជាមិនវោហាច់អីច្រើនច្រើនទេប៉ុន្តែចង់បញ្ជាក់ថាអរគុណសម្រាប់បងប្អូនប្រុស700ដុល្លារខ្ញុំលក់ទៅហើយអរគុណ bye bye បាទ។